បាទជំរាបសួរពុកម៉ែបងប្អូនជាទីរាប់អានដែលតាមដាន Channel តម្រុយឆ្នោតវៀតណាមយើងខ្ញុំខ្ញុំខានចេញពីថ្ងៃហើយតាក់ទងមួយវីដេអូដោយសារជួបប្រពន្ធអញ្ចឹងថ្ងៃនេះជាថ្ងៃទី31ខែ7ឆ្នាំ2026អញ្ចឹងថ្ងៃនេះតម្រុយឆ្នោតវៀតណាមយើងខ្ញុំមាន3លេខមាន2លេខ3គ្រាប់និង3លេខ3គ្រាប់ដូចនេះខ្ញុំបានសរសេរហ្នឹងហើយសម្រាប់2លេខយើងមានថ្ងៃហ្នឹងមាន23គុណ27គុណនិង29គុណហើយសម្រាប់3លេខផងដែរហ្នឹងយើងមានលេខ732គុណ729គុណនិង739គុណហ្នឹងហើយតាកតងជាមួយលេខថ្ងៃនេះច្បាស់ភាគរយខ្ពស់ហ្នឹងហើយចេញអញ្ចឹងអាចបងប្អូនអាចយកទៅសងសំណាងបានចាប់ពីម៉ោង4កន្លះដល់ម៉ោង6កន្លះហើយសម្រាប់លេខអូសថ្ងៃនេះយើងខ្ញុំឲ្យអូស20ថ្ងៃនេះភាគរយខ្ពស់លេខ20នឹងតែម្ដងអញ្ចឹងខាងខ្ញុំសង្ឃឹមថាបងប្អូនបានមើលវីដេអូនេះហើយសងសំណាងហ្នឹងអាចត្រូវគ្រប់គ្នាហើយខ្ញុំក៏ជូនពរឲ្យបងប្អូនថ្ងៃនេះចាក់ត្រូវគ្រប់គ្នាទាំងអស់ហើយសូមបងប្អូនជួយចុច like ចុច comment និង share ឲ្យខ្ញុំអ្នកមួយផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូនេះបន្តទៅទៀតចុងក្រោយក៏សូមអរគុណបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អបាទអរគុណច្រើន។